សូមជំរាបសួរដល់លោកគ្រូអ្នកគ្រូហើយនិងមិត្តភ័ក្តិនៅខាងក្រោយបាទយកមកយកមកអត់ទេបាទគេមានវិធីការធ្វើទៅណាបាទវិធីការល្អគ្រូសាស្ត្រឆ្នាំទី1ណាគ្រូកសាស្ត្រអើណៃគ្រូឯក្រោយឯលោកគ្រូក្រោយណាមកតែថ្ងៃមកមកតែអាមកI'm not afraid to die.